លោកប្រាក់សេរីវុឌ្ឍជាប្រធានប្រណិប័តនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើសារចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសារសពលោកយឿងវ៉ាងជាមន្ត្រីទំនាក់ទំនងសាធារណៈនៃសហព័ន្ធខ្មែរកម្ពុជាក្រោមដែលទើបតែបានទទួលអនិច្ចកម្មនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019សប្តាហ៍កន្លងទៅនេះក្នុងជំនុំអាយុ57ឆ្នាំនៅរដ្ឋ Texas សហរដ្ឋអាមេរិកលោកថាច់វឿងអាននៅខ្លឹមសារដើមនៃសារលិខិតរំលែកទុក្ខនេះដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមលិខិតចូលរួមរំលែកមរណៈទុក្ខចំពោះសពលោកវ៉ាងយឿងក្នុងនាមសហព័ន្ធខ្មែរកម្ពុជាក្រោមយើងខ្ញុំសូមចូលរួមរំលែកមរណៈទុក្ខយ៉ាងក្រៀមក្រំនិងសោកស្ដាយបំផុតចំពោះលោកវ៉ាងយឿងដែលត្រូវជាមន្ត្រីទំនាក់ទំនងកិច្ចការបរទេសនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាទីប្រឹក្សាគណៈកម្មការយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានទទួលមរណភាពកាលពីថ្ងៃអាទិត្យទី3ខែវិច្ឆិកាឆ្នាំ2019ក្នុងជំនុំអាយុ57ឆ្នាំដោយរោគគៀពៀតនៅទីក្រុងដាឡាស់រដ្ឋតិចសាសសហរដ្ឋអាមេរិកលោកវ៉ាងយឿងកើតនៅថ្ងៃទី10ខែមីនាឆ្នាំ1962នៅភូមិជ្រោយទុំកណ្ដាលស្រុកបាយឆៅខេត្តក្លៀងទឹកដីកម្ពុជាក្រោមមរណភាពរបស់លោកវ៉ាងយឿងបានធ្វើឲ្យខ្ញុំបាទយើងខ្ញុំជាថ្នាក់ដឹកនាំសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកមានសេចក្តីរន្ធត់ក្រៀមក្រំសោកស្ដាយអាឡោះអាល័យជាប៉ុនពេកចំពោះការបាត់បង់នៅបញ្ញវន្តអ្នកតស៊ូយ៉ាងសកម្មជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រោមលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងតាំងនាមខ្ញុំបាទផ្ទាល់នឹងសហព័ន្ធខ្មែរកម្ពុជាក្រោមយើងខ្ញុំសូមបួងសួងឲ្យលោកវ៉ាងយឿងបានទៅកាន់សុគតិភពកំបីគ្លៀងគ្រៀតឡើយសូមអ្នកស្រីភារយានិងកូនកូនព្រមទាំងសាច់ញាតិនៃសពទទួលនូវការគោរពស្រឡាញ់រាប់អានដ៏ស្មោះអំពីខ្ញុំបាទយើងខ្ញុំព័ត៌មានស្ដីពីការរៀបចំកម្មវិធីបុណ្យសពសូមតាក់ទងព្រះដេចព្រគុណសឹងយើងរតនាលេខទូរស័ព្ទ408-550-5060 email ratana1949@gmail.com សហរដ្ឋអាមេរិកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019ប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមតកតងនឹងដំណឹងមរណភាពរបស់លោកយឿងវ៉ាងនេះដែរសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុង San Jose រដ្ឋ California ក៏បានធ្វើពិធីបុណ្យបង្សុកូលដើម្បីឧទ្ទិសកុសលដល់សពនៅក្នុងវត្តខេមរៈរាំងសីនារាត្រីថ្ងៃទី3ខែវិច្ឆិកានេះផងដែរ
គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមដែលបានចូលរួមនៅក្នុងពិធីបុណ្យនេះរួមមានលោកម៉ៅមនីជាអនុប្រធាននិងប្រជាជនសង្ឃយុរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមលោកម៉ៅមនីជាអនុប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានថ្លែងអំពីអនុស្សាវរីយ៍និងប្រវត្តិខ្លះៗរបស់លោកយឿងវ៉ាងឲ្យអ្នកចូលរួមបានជ្រាបអញ្ចឹងគេថាគាត់ធ្វើយើងបានច្រើនណាស់ទៅទៅគុំការបោះទេបងបាក់ទៅគុំការបោះទេតែយើងត្រូវការគាត់ថោះទៅគុំការបោះទេហើយដូចរូបហ្នឹងគាត់ថោះហ្នឹងរូបហ្នឹងជារូបជុំក្រោយខែ7ហើយគាត់ថោះទៅជួបប្រកបសាសនាហើយធ្វើខាងព្រមចាំប្រកបតែអង្គការមួយខាងសាសនាហ្នឹងបងបាក់ទៅណាសាគាត់ចូលរួមមួយគេហ្នឹងប្រតិជនសង្ឃយន្តតនាជាប្រធាននយោបាយកឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានថ្លែងអំពីប្រវត្តិសង្ខេបរបស់លោកយឿងវ៉ាងនិងសកម្មភាពតស៊ូរបស់គាត់ជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រោមតាំងពីដើមរៀងមកបាត់បង់នៅបញ្ញវន្តមួយរូបហើយក៏ជាដាស្រឡាញ់ជាតិនិងធ្វើការដើម្បីផលប្រយោជន៍ជាតិនៅលើទឹកដីកម្ពុជាក្រោមរបស់យើងជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រោមគឺលោកវ៉ាងយឿងដែលក្នុងតួនាទីនៅសហព័ន្ធខ្មែរកម្ពុជាក្រោមគឺផ្នែកតំណាក់តំណងកិច្ចការអន្តរជាតិហើយស្រុកកំណើតរបស់គាត់នៅភូមិជ្រួយទឹមកណ្ដាលស្រុកបៃឆៅនៅទីរួមខេត្តខ្លាំងទឹកដីកម្ពុជាក្រោមដូច្នេះការបាត់បង់លោកវ៉ាងយឿងបានធ្វើឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមមានសេចក្តីសោកស្ដាយអាឡោះអាល័យជាទីបំផុតជាពិសេសគឺបាត់បង់អ្នកសកម្មមួយរូបនៅក្នុងជួរសហព័ន្ធខ្មែរកម្ពុជាក្រមដែលកំពុងតែទាមទារតវ៉ាសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងនិងសកម្មភាពជាច្រើនទៀតជាពិសេសរាល់កិច្ចប្រជុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមមិនថាជិតមិនថាឆ្ងាយមិនថាប្រទេសណាទេលោកវ៉ាងយឿងតែងតែទៅជួបរួមមិនដែលខកខានឡើយអាត្មាភាពបានមកដល់សហរដ្ឋអាមេរិកក៏បានស្គាល់កិត្តនៅក្នុងកិច្ចប្រជុំរបស់សហព័ន្ធរហូតជិត5ដល់ឆ្នាំមកនេះផងដែរក៏ដូច្នេះយើងសោកស្ដាយជាទីបំផុតដែលពិបាករកក៏ពិបាកក្រោកហើយយើងកំពុងតែត្រូវការផងដូច្នេះក្នុងនាមអាត្មាភាពបន្ទាល់ក៏សូមជួបរួមរំលែកទុក្ខហើយនឹងសោកស្ដាយជាមួយនឹងក្រុមគ្រួសាររបស់លោកមាវ៉ាងយឿងផងដែរហើយក្នុងនាមសហព័ន្ធខ្មែរកម្ពុជាក្រមក៏សូមជួបរួមរំលែកទុក្ខជាមួយនឹងក្រុមគ្រួសាររបស់លោកមាវ៉ាងយឿងផងដែរក្នុងនោះមានលោកមាប្រាក់សេរីវិទ្ធដែលជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមជាប្រធានឥឡូវនេះកំពុងតែគិតគូរដើម្បីនឹងទៅជួបរួមក្នុងកម្មវិធីបុណ្យសពរបស់គាត់
តាមដំណឹងដែលបងមកមនីបានទំនាក់ទំនងជាមួយកូនរបស់គាត់កាលពីរសៀលមិញថាកំពុងតែរង់ទីកន្លែងតម្កល់សពនឹងធ្វើកម្មវិធីបន់ទៅតាមប្រពៃណីដូច្នេះសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងអញ្ជើញទៅដាក់កម្រងផ្កាឬក៏ទៅជួបរួមរំលែកទុក្ខនៅរដ្ឋតិចសាផងដែរចឹងទេសូមវិញ្ញាណខន្ធរបស់លោកមីវ៉ាងយឿងសូមឲ្យវិញ្ញាណខន្ធរបស់គាត់បានទៅចាប់កំណើតកើតនៅក្នុងសុគតិភពហើយនឹងសូមឲ្យគាត់បានសេចក្តីសុខគ្រប់រកាបងហើយក្នុងនាមព្រះសង្ឃក៏សូមបង្សុកូលដើម្បីនឹងឧទ្ទិសកុសលផលបុណ្យជូនទៅដល់វិញ្ញាណខន្ធរបស់គាត់ដោយតទៅសូមបញ្ជាក់ថាលោកយឿងវ៉ាងមានសុខកំណើតនៅភូមិជ្រួយទឹមកណ្ដាលស្រុកបាយឆៅខេត្តឃ្លាំងនៃដែនដីកម្ពុជាក្រោម